សាលាដំបងក្រុងភ្នំពេញសម្រាប់ចេញដីកាកោះហៅលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិឲ្យចូលខ្លួនទៅបំភ្លឺនៅថ្ងៃទី12ខែកក្កដាខាងមុខដើម្បីសាកសួរករណីប្រមាថព្រះមហាក្សត្រដីការបស់ព្រះញ្ញារងអមសាលាដំបងក្រុងភ្នំពេញលោកសៀងសុកធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងយុតិធធម៌កម្ពុជាលោកអង្គវង្សវឌ្ឍនាបានចេញបញ្ជាឲ្យអាយកាអមសាលាដំបងរាជធានីភ្នំពេញប្តឹងលោកសំរងស៊ីករណីប្រមាថព្រះមហាក្សត្រកាលពីពេលកន្លងទៅនេះលោកសំរងស៊ីនៅតែរក្សាជំហរថាព្រះរាជសាររបស់ព្រះមហាក្សត្រដែលអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមនៅក្នុងថ្ងៃបោះឆ្នោតថ្ងៃទី29ខែកក្កដាខាងមុខនោះគឺជាលិខិតខ្លែងខ្លាយឬក៏ជាលិខិតធ្វើឡើងក្រោមការសម្លុតនិងគៀបសង្កត់ដដែលលោកសំរងស៊ីបានសរសេរនៅលើ Facebook របស់លោកថាលោកជឿជាក់ថាព្រះមហាក្សត្រសពថ្ងៃជាចំណាប់ខ្មាំងនៅក្នុងកណ្ដាប់ដៃលោកហ៊ុនសែនដែលបង្ខំឲ្យព្រះអង្គគ្រប់គ្រងរបបក្បត់ជាតិដូច្នេះលោកយល់ថាព្រះរាជសារព្រះមហាក្សត្រដែលអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតគឺជាលិខិតគ្មានតម្លៃអ្វីនិងមិនអាចយកជាការបាននោះទេគិតមកដល់ពេលនេះលោកសំរងស៊ីកំពុងរងបណ្ដឹងនឹងចាញ់ក្តីនៅតុលាការក្រុងភ្នំពេញជាង10បណ្ដឹងទៅហើយលោកសំរងស៊ីគឺជាមនុស្សទី4ហើយដែលត្រូវរត់អំណាចក្រុងភ្នំពេញប្រើប្រាស់ច្បាប់ថ្មីចោទប្រកាន់ថាបានប្រមាថព្រះមហាក្សត្រយោងតាមច្បាប់ថ្មីនេះលោកសំរងស៊ីអាចប្រឈមជាប់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំហើយពិន័យជាប្រាក់ពី2លានទៅ10លានរៀលឬក៏ស្មើនឹង500ទៅ2500ដុល្លារសហរដ្ឋអាមេរិកបាទលោកអ្នកនាងជាទីមេត្រីតំណាងរាស្ត្រអូស្ត្រាលីស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីចាត់ការសមាគមខ្មែរទាំងឡាយណាដែលបង្កការគំរាមកំហែងដល់ពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីការថ្លែងបែបនេះធ្វើឡើងស្របពេលដែលសមាគមខ្មែរនៅអូស្ត្រាលីមួយចំនួនត្រូវរងការរិះគន់ថាបង្កើតឡើងដើម្បីបំរើនយោបាយបកកាន់អំណាចនិងបង្កការភ័យខ្លាចដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរទាំងនៅកម្ពុជានិងនៅអូស្ត្រាលីតំណាងរាស្ត្រអូស្ត្រាលីពីខាងគណៈបកប្រឆាំងលោក Mark Butler ស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីពិនិត្យមើលរបបលោកហ៊ុនសែនដែលកំពុងតែសាបព្រោះការភ័យខ្លាចនៅគ្រប់ទិសទីដោយចាប់ផ្ដើមពីស្រុកខ្មែរដូចជាការចាប់ប្រធានគណៈបកសង្គ្រោះជាតិលោកកំសខាបណ្ដេញអង្គការសង្គមស៊ីវិលអន្តរជាតិបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចាប់អ្នកថតភាពយន្តឯកសារជនជាតិអូស្ត្រាលីលោក James Richardson ដាក់ពន្ធនាគារនឹងប្រព្រឹត្តអំពើគំរាមកំហែងដោយមានគោលបំណងនិងចេតនាគិតទុកជាមុនជាច្រើនផ្សេងទៀតតាមលំនាំនៃរបបផ្ដាច់ការលោក Mark Butler លើកឡើងអំពីសមាគមខ្មែរដែលបង្កើតគ្រាន់តែជាលបឡែដើម្បីបិទបាំងសកម្មភាពបម្រើនយោបាយរបស់បកកណ្ដាលអំណាចនោះលោកបន្ថែមថាសមាគមខ្មែរនៅទីក្រុង Adelaide បានរៀបរាប់ប្រាប់លោកអំពីការភ័យខ្លាចរបស់ពួកគាត់ជុំវិញការបង្កប់ភ្នាក់ងារសម្ងាត់របស់បកប្រជាជនកម្ពុជានិងមនុស្សដែលជាបកពួករបស់លោកហ៊ុនសែននៅក្នុងប្រទេសអូស្ត្រាលីផ្ទាល់តែម្ដងលោកក៏បានឲ្យដឹងផងដែរថាពលរដ្ឋខ្មែរជាច្រើនកំពុងតែព្រួយបារម្ភអំពីចលនារបស់សមាគមបព្វធរកម្ពុជាមួយឈ្មោះថា Cambodian Cultural Association of South Australia ដែលបង្កើតកាលពីខែមីនាឆ្នាំ2017កន្លងទៅនេះAnd are now afraid to visit their families in Cambodia believing that ពួកគេលែងហ៊ានទៅលេងស្រុកខ្មែរព្រោះខ្លាចមនុស្សរបស់សមាគមនេះរៀបការប្រាប់របបលហ៊ុនសែនឲ្យចាំចាប់ខ្លួនពួកគាត់ឬចាប់ខ្លួនសមាជិកគ្រួសាររបស់ពួកគាត់ការភ័យខ្លាចនេះគឺពិតជាមានប្រកបមែនព្រោះតាមរយៈការថ្លែងគម្រាមរបស់លោកហ៊ុនសែនជាសាធារណៈនៅពេលកន្លងទៅនេះដែលលោកហ៊ុនសែនបានគម្រាមតាមវិដោផ្ទះចំពោះអ្នកណាដែលហ៊ានតវ៉ាប្រឆាំងវត្តមានរបស់គាត់នៅពេលដែលទៅប្រជុំកំពូលអាស៊ានអូស្ត្រាលីកាលពីខែមីនាឆ្នាំនេះខ្ញុំបានជួបប្រជាពលរដ្ឋខ្មែរដែលអង្គអាចក្លាហានជាច្រើនអ្នកដែលបានចូលរួមធ្វើបាតកម្មតវ៉ាប្រឆាំងនឹងវត្តមានរបស់លោកហ៊ុនសែនឥឡូវនេះពួកគាត់បានចាប់ផ្ដើមព្រួយបារម្ភថាមិនដឹងនឹងមានអ្វីកើតឡើងចំពោះរូបគាត់បើពួកគាត់ទៅលេងស្រុកខ្មែរនៅថ្ងៃមុខនោះទេអ្វីដែលជាការបង្កការភ័យខ្លាចឲ្យកាន់តែច្បាស់ថែមទៀតនោះគឺមនុស្សរបស់លោកហ៊ុនសែនតាមដានមើលសកម្មភាពតវ៉ារបស់ពួកគាត់គ្រប់ពេលវេលាទាំងអស់នៅក្នុងប្រទេសអូស្ត្រាលីពេលដែលកំពុងតវ៉ានោះបាទអាស៊ីសេរីមិនអាចសុំការបំភ្លឺពីសមាគមវប្បធម៌កម្ពុជារដ្ឋអូស្ត្រាលីខាងត្បូងនោះបាននៅឡើយទេនៅថ្ងៃទី19ខែមិថុនានេះអាស៊ីសេរីក៏មិនទាន់អាចតាក់ទងសុំការបំភ្លឺពីអ្នកណែនាំពាក្យរបស់របបលោកហ៊ុនសែននិងអ្នកណែនាំពាក្យរបស់គណៈបកកណ្ដាលអំណាចបាននៅឡើយដែរ
កាលពីខែមីនាកន្លងទៅនេះសមាគមវប្បធម៌កម្ពុជារដ្ឋអូស្ត្រាលីខាងត្បូងនេះគឺស្ថិតនៅក្នុងចំណោមសមាគមខ្មែរចំនួន7ដែលបានចេញសេចក្តីថ្លែងការណ៍ស្វាគមន៍វត្តមានរបស់លោកហ៊ុនសែនដែលទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីស្របពេលដែលប្រជាពលរដ្ឋខ្មែរជាច្រើនបាននាំគ្នាធ្វើបាតុកម្មតវ៉ាយ៉ាងផុលផុលចំពោះវត្តមាននាយករដ្ឋមន្ត្រីខ្មែររូបនេះតើលោកអ្នកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេខ្ញុំសម្រាប់ចិត្តដេកផ្ទះមិនទៅបោះឆ្នោតទេតើហេតុអ្វីបានជាលោកអ្នកមិនទៅបោះឆ្នោតចំពោះរូបខ្ញុំដើម្បីធ្វើការសម្រាប់ចិត្តទៅបោះឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខនេះខ្ញុំត្រូវការឆ្លើយនៅសំណួរ2សំណួរទី1គឺយើងត្រូវការអ្នកដឹកនាំមុខដដែលដឹកនាំផ្នែកការក្រមណាជីវជាងគេលើពិភពលោកដឹកនាំរបៀបកលាការបង្កភាពអយុត្តិធម៌អ្នកឈ្នះក្តីគឺជាអ្នកមានអំណាចមានលុយអ្នកក្រតែតែចាញ់ក្តីដឹកនាំដោយហិនហោចសម្បត្តិធម្មជាតិអស់ព្រៃអស់ឈើដឹកនាំដែលប្រកបដោយអំពើពុករលួយនាំឲ្យប្រទេសជាតិចម្ពាក់គេរាប់រយពីចម្ពាក់អំណុលគេរាប់រយលានដុល្លារពាន់លានដុល្លារដឹកនាំប្រកបដោយភាពនិតនភាពដឹកនាំប្រកបដោយអំពើអាយុធធម៌គ្រប់ទីកន្លែងអនុវត្តកន្លែងណាប្រជាជនទឹកភ្នែកគ្រប់ទីកន្លែងអ្នកមានចេះតែមានទៅអ្នកក្រចេះតែក្រទៅនឹងសំណួរទី2យើងត្រូវការដឹកនាំថ្មីឲ្យមានការផ្លាស់ប្ដូរដឹកនាំប្រទេសមានរីកចម្រើនដឹកនាំប្រទេសដើម្បីការពារនៅការហូរចូលនៅជនអន្តោប្រវេសន៍ខុសច្បាប់ដឹកនាំប្រទេសដើម្បីការពារការឈ្លានពានពីប្រទេសជិតខាងដូច្នេះយើងសម្រាប់ចាត់យកសំណួរមួយណាចំពោះខ្ញុំសម្រាប់ចាត់យកសំណួរទី2គឺត្រូវការការផ្លាស់ប្ដូរឲ្យមានការដឹកនាំថ្មីមានដឹកនាំថ្មីដូច្នេះគឺខ្ញុំសម្រាប់ចាត់ដេកផ្ទះព្រោះគ្មានគណៈបកណាដែលខ្ញុំទុកចិត្តហើយអាចដឹកនាំប្រទេសបានរីកចម្រើនគណៈបកខ្ញុំទុកចិត្តត្រូវបានគេបណ្ដឹងចេញបាទតាមពិតជំវិញការដែលដេកផ្ទះហើយមិនទៅបោះឆ្នោតដោយសារតែគ្មានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមនេះធ្វើឲ្យប្រជាពលរដ្ឋនៅឯក្រៅប្រទេសនោះគឺបង្កើតជារលកនៃការតវ៉ាជាបន្តបន្ទាប់តាំងពីទីនៅឯបរិយាញូវយ៉ករហូតដល់ប្រទេសជប៉ុនឥឡូវនេះពលករខ្មែរនៅឯប្រទេសកូរ៉េខាងត្បូងនឹងធ្វើបាតកម្មប្រឆាំងការបោះឆ្នោតនៅថ្ងៃអាទិត្យទី24ខែមិថុនានេះទៀតដើម្បីទាមទារឲ្យរដ្ឋាភិបាលជប៉ុនបញ្ឈប់គាំទ្រការបោះឆ្នោតនៅកម្ពុជាដែលគេចាត់ទុកថាជាការបោះឆ្នោតក្លែងក្លាយអ្នកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិឲ្យដឹងនៅថ្ងៃទី20ខែមិថុនាថាអ្នកស្រីនិងលោកញ៉ោយចម្រើនតំណាងរាជគណៈបកប្រឆាំងដែលរងគ្រោះកាលពីឆ្នាំ2015ដោយសារតែកងអង្គរៈលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានវាយដំឲ្យរបួសធ្ងន់នោះនឹងទៅចូលរួមជាមួយពលករនៅប្រទេសកូរ៉េខាងត្បូងរាប់រយនាក់ធ្វើបាតកម្មប្រឆាំងទៅនឹងការបោះឆ្នោតនេះអ្នកស្រីមូសុខហួរបន្ថែមថាក្រុមបាតករនឹងដង្ហែញាត់យកទៅដាក់នៅស្ថានទូតជប៉ុនប្រចាំប្រទេសកូរ៉េខាងត្បូងដើម្បីទាមទារឲ្យរដ្ឋាភិបាលជប៉ុនដកជំនួយការបោះឆ្នោតពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតវិញចលនារបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសនឹងបានងើបឡើងវិញជាបន្តបន្ទាប់រួមមាននៅសហរដ្ឋអាមេរិកកាណាដាជប៉ុនអូស្ត្រាលីនិងអឺរ៉ុបនិងនៅប្រទេសដទៃទៀតមួយចំនួនទៀតស្របពេលដែលកោជបកំពុងតែដំណើរការរៀបចំការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายๆនឹងប្រកាសពីបណ្ដាប្រទេសមួយចំនួនថែមទាំងអង្គការសហប្រជាជាតិផងថាជាការបោះឆ្នោតមិនឆ្លោះបញ្ចាំងពីភាពសេរីត្រឹមត្រូវនិងយុត្តិធម៌និងប្រជាធិបតេយ្យនោះដែរជាបន្តទៅទៀតនេះយើងនឹងសម្ភាសអ្នកស្រីមូសុខហួរផ្ទាល់តែម្ដងបាទគឺអ្នកស្រីកំពុងតែភ្ជាប់តាមបណ្ដាញ Skype ជម្រាបសួរអ្នកស្រីបាទចាសូមជម្រាបសួរចាបាទឥឡូវនេះបាតកម្មគឺក្រុងធ្វើនៅថ្ងៃ22នេះម្ដងនេះគឺរំកិលពីតូក្យូប្រទេសជប៉ុនទៅដល់ទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងទៅហើយដោយខ្លឹមសារខាងដើមមិញនេះគោបំណងសំទោសថ្ងៃ24ច្រឡំថ្ងៃ22ដែលគេធ្វើបាតកម្មនៅបារាំងនៅថ្ងៃសុក្រនេះបាទយើងនឹងសួរពីថ្ងៃ24បាតកម្មនៅកូរ៉េខាងត្បូងនេះអ្នកស្រីតើការដែលធ្វើបាតកម្មផ្ទួនផ្ទួនគ្នាបែបនេះអ្វីដែលជាសាររបស់ខាងអ្នកដែលគ្រប់គ្រងគណៈបកប្រឆាំងជាពិសេសគណៈបកសង្គ្រោះជាតិសម្រាប់រដ្ឋាភិបាលជប៉ុននេះបង្ហាញឲ្យឃើញថា
ប្រជាពលរដ្ឋនៅក្នុងប្រទេសក៏ដូចនៅក្រៅប្រទេសជាពិសេសពុទ្ធមួយដែលជាពលករចំណាក់ស្រុកនៅកូរ៉េនៅជប៉ុននៅប្រទេសថៃក៏ដូចគ្នាដែរពលពុទ្ធមួយយល់ឃើញថាប្រទេសកម្ពុជាក៏ជាប្រទេសរបស់ខ្លួនដែរទោះបីជានៅឆ្ងាយពីប្រទេសជាដោយដូចជាបងប្អូនប្រជាពលរដ្ឋយើងនៅក្រៅប្រទេសសារគឺច្បាស់ណាស់គឺយើងទៀមទាឲ្យមានការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវយុត្តិធម៌ឆ្លោះបញ្ចាំងធ្វើឲ្យឃើញនៅអ្វីដែលជាឆន្ទៈប្រជាពលរដ្ឋជាង3លាននាក់ឬពាក់កណ្ដាលនគរដូច្នេះយើងជូនសារទៅដល់ប្រទេសជប៉ុនសូមឲ្យប្រទេសជប៉ុននៅជាមួយអ្នកប្រជាធិបតេយ្យសូមឲ្យប្រទេសជប៉ុនដកជំនួយពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតសូមចូលរួមនៅកម្ពុជាមួយដែលលេងសើចដូចសប្តាហ៍នេះបាទអឺអ្នកស្រីការដែលដកជំនួយពីកោចបគឺកន្លងមកនេះអ្វីដែលជាការជួយចុងក្រោយរបស់ប្រទេសជប៉ុនទៅកោចបហ្នឹងគឺគ្មានអ្វីក្រៅពីធុងឆ្នោតឬក៏ហឹបឆ្នោតអឺជាង 10,000 ហឹបឆ្នោតដែលជប៉ុនជួយទេក្រៅពីនោះដូចជាពុំទាន់មានជំនួយជាហិរញ្ញវត្ថុឬក៏អ្វីនោះទេតើអានេះឬដែលគឺជាអ្វីដែលក្រុមអ្នកទៀនទាចង់ឲ្យជប៉ុនដកជំនួយនេះឬក៏ជាសាររួមចង់ឲ្យជប៉ុនហ្នឹងប្រកាសមិនទទួលស្គាល់ការបោះឆ្នោតដែលគ្មានគណៈបក្សសង្គ្រោះជាតិចូលរួមតែម្ដងបាទណាពេលយើងនិយាយអំពីគុំទទួលស្គាល់ដកជំនួយនៅកម្ពុជាមួយមិនសេរីមិនត្រូវមិនត្រឹមត្រូវមិនយុត្តិធម៌មិនឆ្លុះបញ្ចាំងនៅឋានៈពីពលរដ្ឋដែរដល់នគរមានន័យថាសូមឲ្យប្រទេសជប៉ុនក៏ដូចជាសហគមន៍អន្តរជាតិមានទាំងសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សនៅអង្គការសហប្រជាជាតិមានទាំងប្រទេសជប៉ុនចូលរួមផងដើម្បីបង្ហាញឲ្យឃើញថាលទ្ធផលនៃកម្ពុជាមិនអាចទទួលយកបានទេពីការបោះឆ្នោតមួយដែលមិនឆ្លោះបញ្ចាំងនៅអ្វីដែលជាឆន្ទៈជាប្រវត្តិហើយជាលទ្ធផលនៃការបោះឆ្នោតមួយដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញនៃប្រទេសនៅប្រតិជាណាចក្រកម្ពុជាមេត្រាទី1ដែលចែងថាប្រទេសកម្ពុជាជាប្រតិជាណាចក្រហើយប្រកាសករណីលោកគ្រប់គ្រងទៅតាមរបបប្រជាធិបតេយ្យសេរីពហុបកដូច្នេះពហុបកនៅត្រង់ណាបើសិនជាគណៈបកសម្ពុជាដែលជាគណៈបកធំជាងគេផុតបានបោះចប់នៅការប្រកួតមុននឹងចូលប្រកួតពីបដិសាជាការដែលផែនការរបស់លោកហ៊ុនសែនតែលោកយល់ឃើញថាបើសិនជាមានគណៈបកសម្ពុជាចូលប្រកួតលោកមិនអាចឈ្នះបានទេដូច្នេះយើងមិនអាចយកការបោះឆ្នោតមួយដែលឡប់ឡាយរបៀបនេះហើយធ្វើឲ្យគ្រោះថ្នាក់ដល់ប្រទេសជាតិយើងអាចទេបាទអ្នកស្រីមានប្រសាសន៍ច្បាស់ណាស់គឺការចង់បានរបស់សហគមន៍អន្តរជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរជាពិសេសអ្នកដែលនិយមប្រជាធិបតេយ្យគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនោះគឺចង់បានឲ្យមានការបោះឆ្នោតមួយដែលមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ឆ្លោះបញ្ចាំងអំពីឆន្ទៈរបស់ប្រជាពលរដ្ឋពាក្យឆ្លោះបញ្ចាំងអំពីឆន្ទៈប្រជាពលរដ្ឋនេះគឺត្រូវបានខាងរដ្ឋាភិបាលជប៉ុននិយាយម្ដងហើយម្ដងទៀតមិនចំពោះថានៅជួបមន្ត្រីរដ្ឋាភិបាលសូម្បីតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងជំនួបកំពូលរវាងនាយករដ្ឋមន្ត្រីទាំងពីរជាទូទៅគ្រប់លើគឺជប៉ុនតែងតែចង់ឲ្យប្រទេសកម្ពុជាមានការបោះឆ្នោតមួយដែលឆ្លោះបញ្ចាំងអំពីឆន្ទៈប្រជាពលរដ្ឋនៅក្នុងន័យនេះគឺប្រទេសជប៉ុនមិនបានដាក់សម្ពាធឬក៏មានប្រតិកម្មអ្វីច្រើនទេដែលបើតាមការសង្កេតគឺធ្វើឲ្យខាងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិហាក់បីគិតថាជាជំហរទន់ភ្លន់ដែលរហូតដល់សហគមន៍អន្តរជាតិដកជំនួយអស់ពីកោចបឲ្យនៅតែជប៉ុនជួយជាធុងឆ្នោតហឹបឆ្នោតអីអញ្ចឹងទៀតសរុបសេចក្តីមកវិញថាតើគ្រាន់តែជប៉ុនជួយហឹបឆ្នោតហើយនឹងមិនប្រកាសបដិសេធអីអញ្ចឹងតើវាខុសឆ្គងអ្វីតែប្រទេសជប៉ុនតែមួយហ្នឹងអ្នកស្រីព្រោះប្រទេសផ្សេងទៀតដូចជាសហគមន៍អន្តរជាតិអីខ្ញុំនឹងអានសាររបស់សហគមន៍អន្តរជាតិមួយដែលទើបនឹងចេញថ្មីនេះក៏ប៉ុន្តែចង់បានប្រតិកម្មរបស់អ្នកស្រីវិញតកតងរឿងហេតុអ្វីជប៉ុនយើងដឹងណាស់ថាប្រទេសជប៉ុនគឺជាប្រទេសដែលបានដល់ជំនួយដល់ប្រទេសកម្ពុជាយើងហើយជំនួយដល់លើសលុប
ជាពិសេសនៅហេដ្ឋារចនាសម្ព័ន្ធលក្ខណៈដូច្នេះយើងចង់ឲ្យប្រទេសជប៉ុនដាក់ជំនួយទៅឲ្យដាក់ជំនួយឲ្យត្រូវហើយនឹងអាចចំណេញដល់ប្រទេសកម្ពុជាដល់ប្រជាពលរដ្ឋទាំងមូលប្រទេសជប៉ុនជាមហាអំណាចមួយមិនត្រឹមតែនៅអាស៊ីទេជាមហាអំណាចនៅទូទាំងសកលលោកដែរដូច្នេះមិនត្រឹមតែជប៉ុនដាក់ផឹកឆ្នោតទេឬមួយក៏ដាក់អធិការបន្តិចបន្តួចទេនេះជានិមិត្តរូបនៃការការពារលទ្ធិប្រជាធិបតេយ្យប្រទេសជប៉ុនត្រូវតែបង្ហាញខ្លួនថាប្រទេសជប៉ុននៅជាមួយនៅអ្នកប្រជាធិបតេយ្យហើយប្រទេសជប៉ុនត្រូវតែយល់ថាតាមតែមានគណៈបក2019គឺមិនមែនមានន័យថាជាការប្រកួតមួយដ៏ត្រឹមត្រូវដោយសេរីដោយយុត្តិធម៌ទេបើសិនជាគណៈបកប្រឆាំងដល់ភូមិតែមួយគត់តែអាចនេះនៅឆ្នាំ2018នេះបានគេសម្លាប់ចោលដោយអយុត្តិធម៌ដោយអនុរដ្ឋកំណត់តើប្រទេសជប៉ុនអាចមកបង្ហាញខ្លួននៅមុខឋានប្រជាពលរដ្ឋថាប្រទេសជប៉ុនបានការពារឆន្ទៈប្រជាពលរដ្ឋជាង3លានអ្នកទេអាចធ្វើចឹងបានទេដូច្នេះបើសិនជាប្រទេសជប៉ុននៅមិនទាន់យល់ទេយើងត្រូវតែបញ្ចេញមតិយើងដើម្បីឲ្យប្រទេសជប៉ុនយកសាររបស់យើងយកទៅពិចារណាបន្តទៅទៀតហើយយើងនៅតែមានសង្ឃឹមថាប្រទេសជប៉ុននឹងស្ដាប់នៅអ្វីដែលជាសារប្រជាពលរដ្ឋយើងជាង3លានអ្នកនេះជានិមិត្តរូបរបស់យើងនៅក្នុងការបង្ហាញឲ្យឃើញថាយើងនៅជាមួយប្រជាតបតៃយើងនៅជាមួយប្រជាពលរដ្ឋយើងបាទអ្នកស្រីខ្ញុំសូមឆ្លៀតឱកាសនេះអានសាររបស់ខាងក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបន្តិចដោយសារតែនៅក្នុងកិច្ចប្រជុំមួយរបស់សម័យប្រជុំលើកទី38របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនោះគឺមានចំណុចដែលគេលើកឡើងច្រើនតាក់ទងជាមួយនឹងបញ្ហារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅឯប្រទេសកម្ពុជាតែម្ដងដែលក្នុងនោះគឺការដែលថ្លែងនេះគឺមានសេចក្តីថ្លែងការណ៍រួមមួយរបស់ប្រទេសនូវែលសេឡង់ដែលមានប្រទេសជាច្រើនដែលជាសមាជិករបស់ខាងក្រុមប្រឹក្សាសន្តិសុខនោះបានចូលរួមគ្នាហើយជជែកកាលពីថ្លែងការណ៍ពីថ្ងៃទី19ខែមិថុនាម្សិលមិញនេះនៅក្នុងសេចក្តីថ្លែងការណ៍នោះគឺគេបានលើកឡើងអំពីជំហររបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនឹងថាគេព្រួយបារម្ភអំពីស្ថានភាពនយោបាយនៅកម្ពុជានេះខ្លាំងណាស់ព្រោះការវិវត្តចុងក្រោយនេះគឺមិនមានភាពប្រសើរទេហើយក៏បានបញ្ជាក់ចំហច្បាស់មួយទៀតជាថ្មីម្ដងទៀតមិនមែនជាលើកទី1ទេគឺនៅពេលដែលគៀបោះឆ្នោតនេះគឺខាងក្រុមប្រឹក្សាសិទ្ធិមនុស្សនឹងក៏បានថ្លែងថាគេនឹងមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនាពេលខាងមុខនោះឡើយប្រសិនណាបើការបោះឆ្នោតនៅតែមានស្ថានភាពមិនមានការចូលរួមរបស់គណៈបកសង្គ្រោះជាតិមានការរឹតបន្តឹងសិទ្ធិសេរីភាពខាងប្រព័ន្ធផ្សព្វផ្សាយធ្វើបន្ទុកបុកម្នេញប្រធានគណៈបកសង្គ្រោះជាតិក៏ដូចជាមន្ត្រីថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិទាំង118រូបហើយក៏បានទាមទារឲ្យធ្វើយ៉ាងម៉េចប្រព័ន្ធតឡាការនិងការធ្វើដុកទុកបុកម្នេញដោយអ្នកកសែតដោយអីហ្នឹងឲ្យមានការបន្ថយឬក៏បញ្ឈប់ជាបន្ទាន់តែទោះជាយ៉ាងណាសាររបស់ពួកគាត់ហ្នឹងគឺបានបញ្ជាក់ច្បាស់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលខំកសាងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅប្រទេសកម្ពុជារយៈពេល26ឆ្នាំនេះត្រូវបានរបបលោកហ៊ុនសែនបំផ្លាញឲ្យដើរថយក្រោយវិញ26ឆ្នាំនេះគឺជាសារសំខាន់របស់គេហើយចុងក្រោយក៏បានបញ្ជាក់ទៀតថាគេទាមទារឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់និងឥតលក្ខខណ្ឌហើយក៏ឲ្យសង្គ្រោះជាតិនឹងមានការអាចចូលរួមប្រគល់បច្ច័យនៅក្នុងការបោះឆ្នោតខាងមុខនេះឡើងវិញហើយជាចុងក្រោយនោះក៏បានស្នើឲ្យខាងឧត្តមស្នងការសហជាតិផ្នែកទទួលបន្ទុកសិទ្ធិមនុស្សនឹងឃ្លាំមើលដំណើរការបោះឆ្នោតនៅកម្ពុជានិងស្ថានភាពសិទ្ធិមនុស្សនឹងឲ្យដល់យកចិត្តទុកដាក់ហើយរាយការណ៍ឲ្យក្រុមប្រឹក្សានេះឡើងវិញនៅពេលដែលប្រជុំលើកទី39ទៀតអ្នកស្រីតកតងជាមួយនឹងសារបែបនេះឥឡូវនេះសហគមន៍អន្តរជាតិនឹងចំហដូចជាអត់ងាករេទេចំណែកឯអាមេរិកនោះក៏បានដាក់ទណ្ឌកម្ម
ប្រទេសកម្ពុជារហូតដល់មិនត្រឹមតែកាត់ជំនួយកោចបទេដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់របស់លោកហ៊ុនសែនម្នាក់ដែលជាមេអង្គរៈនោះគឺលោកហ៊ីងប៊ុនហៀងរហូតដល់បង្កកទ្រព្យសម្បត្តិហាមមិនឲ្យចូលប្រទេសកម្ពុជាតើទាំងអស់នេះមិនទាន់គ្រប់គ្រាន់ដើម្បីនឹងបដិសេធដំណើរការប្រជាធិបតេយ្យឬក៏ការបោះឆ្នោតនៅប្រទេសកម្ពុជានៅឡើយទេឬអ្នកស្រីបាទមិនអាចបានទេលើកឹកណាគណៈបក្សសង្គ្រោះជាតិមិនបានចូលរួមនៅក្នុងការបោះឆ្នោតលើកឹកណាមិនមានការដោះលែងលោកប្រធានកឹមសុខាលើកឹកណាយើងមិនបានជាថ្នាក់ដឹកនាំនៃសង្គ្រោះជាតិហើយមិនថាតែនៅថ្នាក់ដឹកនាំថ្នាក់លើទេជាសមាជិករបស់យើងជាង 5,000 នាក់ទៀតដែលបានទទួលសិលឹកណោតពីប្រជាពលរដ្ឋតាំងនៅមូលដ្ឋានតាំងពី2017មិនបានត្រឡប់ទៅចូលរួមនៅក្នុងការកសាងលទ្ធិប្រជាធិបតេយ្យចូលរួមនៅក្នុងការអត់ស្ងប់មួយដល់សេរីត្រឹមត្រូវនៃយុត្តិធម៌ពីព្រោះនៅពេលនេះហើយគឺជាពេលឱកាសដ៏សំខាន់បំផុតសម្រាប់ប្រទេសជាតិយើងជាពេលដែលយើងជឿជាក់ថាគណៈបក្សសង្គ្រោះជាតិនឹងទទួលបាននៅសំឡេងដ៏លឹះលុបដើម្បីឈានទៅឲ្យប្រទេសកម្ពុជាយើងបានក្លាយទៅជាប្រទេសដែលកាន់របបប្រជាធិបតេយ្យគោលការណ៍ប្រជាធិបតេយ្យពិតប្រាកដបាទដូច្នេះយើងមិនចង់ឲ្យប្រទេសជាតិយើងឆ្លងទៅរងគ្រោះដ៏ធំទេយើងឃើញថាសហគមន៍អន្តរជាតិយល់យើងគ្រប់គ្រងយើងពីព្រោះគេក៏ឃើញការគ្រោះថ្នាក់សម្រាប់ប្រទេសជាតិយើងដែរដូច្នេះខេតអ្វីបានជាលោកហ៊ុនសែនមិនយកអ្វីដែលជាផលប្រជាជនហើយហ៊ានមកគេក៏ប្រកួតប្រជែងជាមួយគណៈបក្សសង្គ្រោះជាតិដោយភាពស្មើគ្នាទៅខេតអ្វីចាំបាច់អូសទាញប្រទេសកម្ពុជាយើងឲ្យទៅជាប្រទេសមួយដែលស្ទើរតែលក់ខ្លួនទៅឲ្យប្រទេសចិនប្រទេសជិតខាងទៅហើយនេះជាគ្រោះថ្នាក់ធំណាស់ហើយអ្វីដែលងាយស្រួលបំផុតសម្រាប់កសាងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគឺការបោះឆ្នោតមួយដ៏សេរីត្រឹមត្រូវនៅយុត្តិធម៌ដែលមានគណៈបក្សសង្គ្រោះជាតិចូលរួមហើយដែលគោរពឆន្ទៈជាប្រដ្ឋពាក់កណ្ដាលនគរបាទអ្នកស្រីការចូលការធ្វើបាតកម្មនៅឯទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងនេះវិញម្ដងថ្ងៃ24នេះតើអ្នកដែលចូលរួមនឹងគឺជាពលករខ្មែរដែលមកពីទីណាខ្លះហើយសំណួរបន្ទាប់នឹងគឺតើញាត់នេះយកទៅដាក់នៅក្នុងនៅស្ថាប័នមួយណាជាទូតរបស់ជប៉ុននៅទីនោះហើយមានការសន្យាឲ្យទទួលញាត់នឹងយ៉ាងដូចម្ដេចទៅហើយបាទខ្ញុំបានឮលោកយឹមស៊ីណនជាមួយនឹងគណៈកម្មការរៀបចំការធ្វើបកម្មនៅថ្ងៃទី24នៅជាអ៊ូលនេះបានរាយការណ៍ច្រើនណាស់មកហើយដូច្នេះខ្ញុំយល់ឃើញថាការរៀបចំនេះជាការរៀបចំដ៏យកចិត្តទុកដាក់ដ៏ម៉ត់ចត់ដូចជាការរៀបចំនៅប្រទេសតូក្យូដែរនៅប្រទេសជប៉ុនទីក្រុងតូក្យូដែរធ្វើឲ្យខ្ញុំមានមោទនភាពណាស់ធ្វើឲ្យខ្ញុំដែលជាអ្នកតំណាងរាស្ត្រតែរាស្ត្រលោកបានបោះឆ្នោតឲ្យយើងខ្ញុំនិងអាយដាមងួយចម្រើននឹងចូលរួមនេះនឹងទៅចូលរួមដោយក្តីគោរពបំផុតនៅវីរភាពនៅឆន្ទៈនៅភាពអង្អាចនៅការអត់មុតរបស់មួយមួយដែលជាពលករចំណាក់ស្រុកយើងឃើញទេថាលោកមួយគួរជាពលករចំណាក់ស្រុកថាលោកឈឺចាប់នឹងប្រទេសជាតិយ៉ាងដូចម្ដេចហើយហេតុអ្វីបានជាលោកហ៊ុនសែនមិនយល់នៅឆន្ទៈមិនយល់ឆន្ទៈរបស់ពលកររបស់យើងដើម្បីរកដំណោះស្រាយសម្រាប់ប្រទេសជាតិជាមួយគ្នានេះដែរខ្ញុំក៏មានព័ត៌មានដ៏ល្អដោយសារសមាគមនៅខ្វាងជូនៅចិត្តសេអ៊ូលនឹងផ្ដល់ពានរង្វាន់ជូនដល់លោកប្រធានកឹមសុខាជាដែលលោកបានបង្ហាញនៅវីរភាពរបស់លោកនៅក្នុងការការពារលទ្ធិប្រជាធិបតេយ្យការពារសិទ្ធិមនុស្សដូច្នេះខ្ញុំនឹងអាយដាមងួយចម្រើននឹងទៅទទួលពានរង្វាន់ជំនួសលោកប្រធានកឹមសុខាជាច្បាស់ហើយប៉ុន្តែនៅនិមិត្តរូបជូនទៅដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលមានអ្នកដឹកនាំដ៏ខំអង្អាចក្លាហានការពារលទ្ធិប្រជាធិបតេយ្យការពារសិទ្ធិសេរីភាពរបស់បងប្អូនយើងការពារសិទ្ធិមនុស្សជាគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យ
បាទខ្ញុំបាទសូមអរគុណអ្នកស្រីយ៉ាងជ្រាលជ្រៅដែលបានផ្ដល់ឱកាសឲ្យខ្ញុំបាទបានសម្ភាសន៍នៅពេលនេះបាទខ្ញុំបាទសូមជម្រាបលាចាសូមអរគុណសូមជម្រាបលាខ្ញុំបាទសូមណែនាំវិធីប្រើប្រាស់ App របស់ Azizi Siri សម្រាប់ Smartphone លោកអ្នកនាងអាចទាញយក App នេះពី App Store សម្រាប់ទូរស័ព្ទ iPhone និង Play Store សម្រាប់ទូរស័ព្ទប្រើប្រាស់ប្រព័ន្ធ Androidសូមចុចជ្រើសរើសយកភាសាខ្មែរលោកអ្នកនឹងទទួលបានព័ត៌មានផ្សេងផ្សេងពី App របស់ Azizi Siri លោកអ្នកនឹងក៏អាចទស្សនាវីដេអូផ្សេងផ្សេងរបស់ Azizi Siri ដោយចូលទៅកាន់ Menu រួចចុចនៅលើពាក្យ Video លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយឡើងវិញរបស់ Azizi Siri ដោយចុចយកពាក្យសំឡេងក្នុង menu នេះដែរសូមអរគុណចំពោះការគាំទ្រ Azizi Siri បាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងតែទស្សនាទូរទស្សន៍ Azizi Siri ផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington ស្របពេលដែលគណៈបក្សសង្គ្រោះជាតិក៏ប្រកាសធ្វើពិកាអង្គការក្រៅរដ្ឋាភិបាលមួយចំនួនរួមទាំងអង្គការដែលឃ្លាំមើលការបោះឆ្នោតដូចជា Confrel និង Netflix ក៏ប្រកាសអំពីជំហរដែលមិនដាក់ពង្រាយអ្នកដែលសង្កេតការបោះឆ្នោតក្នុងពេលបោះឆ្នោតនោះអង្គការដំឡាភិបកម្ពុជាឯនេះវិញក៏មិនដាក់អ្នកសង្កេតការចូលរួមនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី20ខែកក្កដាខាងមុខនោះទេអង្គការមួយនេះធ្លាប់ចូលរួមនៅក្នុងការកែតម្រង់ការបោះឆ្នោតនិងអង្កេតការបោះឆ្នោតចំនួន2លើកមកហើយដែរគឺក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2013និងការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់កាលពីខែមិថុនាឆ្នាំ2017ក្នុងគោលបំណងដើម្បីលើកកម្ពស់សុចរិតភាពនិងតម្លាភាពនៅក្នុងដំណើរការបោះឆ្នោតទោះជាយ៉ាងនេះក្តីអង្គការតម្លាភាពកម្ពុជាបានបញ្ជាក់ហេតុផលដែលមិនចូលរួមអង្កេតការបោះឆ្នោតខាងមុខនេះថាដោយសារតែបរិយាកាសនិងលក្ខខណ្ឌនយោបាយនៅក្នុងអំឡុងពេលប្រមាណខែនៅមុនការបោះឆ្នោតខាងមុខនេះគឺជាហេតុដែលធ្វើឲ្យអង្គការមួយនេះពុំបានប្រមូលបានធនធានមនុស្សគ្រប់គ្រាន់ដើម្បីចូលរួមនៅក្នុងការបោះឆ្នោតនោះឡើយកាលពីពេលថ្មីៗនេះគណៈបកតូចៗក៏បានសម្ដែងការព្រួយបារម្ភរឿងគ្មានអ្នកចូលរួមសង្កេតការបោះឆ្នោតនេះដែរព្រោះតែអង្គការសង្គមស៊ីវិលធំៗដែលឃ្លាំមើលការបោះឆ្នោតបានដកខ្លួនចេញពីការសង្កេតការនេះអស់ទៅហើយដោយសារតែការរឹតបន្តឹងសិទ្ធិសេរីភាពដល់អង្គការសង្គមស៊ីវិលហើយពលរដ្ឋខ្លាចរងការចោទប្រកាន់ថាពួកគេចូលរួមធ្វើចលនាបដិវត្តពណ៌បាទលោកនាយកទីមេត្រីតកតងទៅនឹងការបោះឆ្នោតនេះដដែលប្រទេសឥណ្ឌូនេស៊ីនឹងបញ្ជូនអ្នកសង្កេតការមកចូលរួមនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី29ខែកក្កដាខាងមុខសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសចេញផ្សាយនៅថ្ងៃនេះឲ្យដឹងថានៅក្នុងជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសប្រាក់សុខុនកាលពីថ្ងៃទី19ខែមិថុនាអគ្គរដ្ឋទូតសាធារណរដ្ឋឥណ្ឌូនេស៊ីប្រចាំកម្ពុជាលោកស៊ូឌីម៉ាន់ហាសេងបានអះអាងថារដ្ឋាភិបាលឥណ្ឌូនេស៊ីនឹងបញ្ជូនអ្នកសង្កេតការ2ក្រុមគឺមួយក្រុមដឹកនាំដោយអិសរជនជាន់ខ្ពស់ហើយមួយក្រុមទៀតដឹកនាំដោយអ្នកការទូតជាន់ខ្ពស់សេចក្តីថ្លែងការណ៍ដដែលមិនបានបញ្ជាក់ថាអ្នកសង្កេតការពីក្រុមនេះមានគ្នាប៉ុន្មានអ្នកនោះឡើយកាលពីសប្តាហ៍មុនឯកអគ្គរដ្ឋទូតអង់គ្លេសបដិសេធព័ត៌មានដែលផ្សព្វផ្សាយមួយដោយឧបករណ៍ផ្សាយព័ត៌មានคล้ายៗរបស់របបលោកហ៊ុនសែនដែលថាលោកនឹងចូលរួមសង្កេតការបោះឆ្នោតនៅពេលខាងមុខឯកអគ្គរដ្ឋទូតអង់គ្លេសលោក Bill Longhurst បញ្ជាក់ថាលោកនឹងគ្មានវត្តមាននៅក្នុងប្រទេសកម្ពុជានៅពេលបោះឆ្នោតថ្ងៃទី29ខែកក្កដានោះទេដូច្នេះលោក Bill Longhurst នឹងត្រូវជំនួសតំណែងដោយអ្នកស្រី Tina Redshaw ដែលជាឯកអគ្គរដ្ឋទូតថ្មីរបស់អង់គ្លេសបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងទទួលស្គាល់អំពីអំពើអសកម្មនានាដែលកំពុងតែកើតមាននៅក្នុងសង្គមកម្ពុជាក្រោមការដឹកនាំរបស់លោកលោកហ៊ុនសែនមិនត្រឹមតែប្រកាសមិនទទួលស្គាល់ខុសត្រូវឬមិនទទួលខុសត្រូវចំពោះបញ្ហាអសកម្មទាំងនោះឡើយប៉ុន្តែលោកបែរជាទម្លាក់កំហុសទាំងនោះដាក់មន្ត្រីក្រមអាវាតលោកទៅវិញបាទអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះមើលឃើញថាបញ្ហានៃការកិច្ចវេះមិនចេះទទួលខុសត្រូវរបស់ក្រុមមេដឹកនាំខ្មែរបានคล้ายជាតត្ថភាពមួយទៅហើយនៅក្នុងសង្គមកម្ពុជាដែលថ្នាក់លើស្ដីបន្ទោសថ្នាក់ក្រោមខណៈដែលថ្នាក់ក្រោមបន្ទោសថ្នាក់លើទៅវិញទៅមកនៅពេលដែលមានកំហុសឆ្គងណាមួយកើតចេញពីការដឹកនាំ
ឬអនុវត្តកម្មវិធីដឹកនាំរបស់ប្រទេសលោកថាវប្បធម៌នៃការមិនចេះទទួលខុសត្រូវនិងទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកមិនចេះចប់មិនចេះហើយនេះគឺធ្វើឡើងពីសំណាក់ក្រុមមេដឹកនាំខ្មែរដែលនៅតែបន្តកើតមានឡើងនៅក្នុងសង្គមកម្ពុជាសព្វថ្ងៃស្របពេលដែលពេលខ្លះមេដឹកនាំថែមទាំងព្យាយាមបំភ្លេចចោលទង្វើអាក្រក់អាក្រក់ដែលកើតមានក្រោមការដឹកនាំរបស់ខ្លួនទៀតផងជាវប្បធម៌មួយដែលពេលខ្លះចូលចិត្តបំភ្លេចចោលមិនត្រឹមតែមិនទទួលខុសត្រូវទេពេលខ្លះបំភ្លេចចោលហើយកាយកប់ត្រឡប់ឲ្យជ្រៅណាហើយអាហ្នឹងខ្ញុំលើកឧទាហរណ៍អាហ្នឹងជាក់ស្ដែងទៅជារឿងកោះពេជ្រក៏មកដល់ពេលនេះក៏យើងអត់ឃើញមានស្អីដែលជាការតាមស៊ើបអង្កេតថាហេតុអីដែលនៅពីក្រោយការស្លាប់របស់មនុស្សរាប់រយនាក់ហើយខ្ញុំមានការសោកស្ដាយរឿងថ្មីថ្មីនៅខេត្តកោះចេះនេះគឺជារឿងដែលមិនគួររដ្ឋាភិបាលទុកឲ្យរំលងហើយមិនមានការស៊ើបអង្កេតទៅថាពលស្លាប់មនុស្សមកសន្តិភាពរបស់អរគ្រោះមកស្ទើមកភូមិហើយបែរជាស្ងាត់ទៅវិញហើយបន្តតែទៅរឿងការផឹកស្រានៅដល់ពេលនេះគឺមិនឃើញមានណាម្នាក់បានត្រូវគេចាប់ខ្លួនត្រូវគេកោះហៅមកសួរបាទបាទលោកបណ្ឌិតមាសនេះបន្តថារឿងរ៉ាវស្លាប់មនុស្សខ្មែរដ៏កក្រើកទាំងនេះគឺនៅស្ថិតនៅក្នុងអាត់កំបាំងនៅឡើយដែលពលរដ្ឋខ្មែរនៅតែមិនទាន់អស់ចិត្តលោកប្រមានថាកាលណារឿងរ៉ាវធំធំទាំងនេះមិនមានការបកស្រាយពីអ្នកដឹកនាំរដ្ឋហើយចេះតែបន្តកិច្ចវេះនោះប្រជាពលរដ្ឋនៅតែបន្ទោសរបបដឹកនាំជាបន្តបន្ទាប់ដែលមិនព្រមទទួលខុសត្រូវហើយអ្នកដែលខូចឈ្មោះគឺរបបលោកហ៊ុនសែននេះឯងបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា